ព្រះសង្ឃសមណនិស្សិតនិងជំរាបសួរបងប្អូននិស្សិតខ្មែរទាំងអស់ជាទីគោរពសក្ការៈនិងជាទីមេត្រីថ្ងៃនេះខ្ញុំសូមជំរាបជូនប្រកេនជាតំណាងអំពីអាហារូបករណ៍របស់ឥណ្ឌាសម្រាប់សមណនិស្សិតនិស្សិតខ្មែរទៅសិក្សានៅសាកលវិទ្យាល័យមួយនៃប្រទេសឥណ្ឌាដែលជាអាហារូបករណ៍មួយមានឈ្មោះថា CLMV សម្រាប់ឆ្នាំសិក្សាឆ្នាំ2019ដល់ឆ្នាំ2021អាហារូបករណ៍នេះគឺជាប្រភេទអាហារូបករណ៍មួយដែលมันបានអនុញ្ញាតឲ្យអ្នកដាក់ពាក្យជ្រើសរើសសាលាសម្រាប់សិក្សារៀនសូត្រដូចជាអាហារូបករណ៍ដតៃទៀតដែលរដ្ឋាភិបាលឥណ្ឌាបានផ្ដល់ជូននិស្សិតនិងសមណនិស្សិតខ្មែរយើងទេដោយគេបានបញ្ជូនអ្នកដែលបានទទួលអាហារូបករណ៍ហ្នឹងទៅរៀននៅសាកលវិទ្យាល័យមួយឈ្មោះថាសាកលវិទ្យាល័យនីឡន្ទាឬក៏Nalanda University ដែលមានទីតាំងនៅរាជគ្រឹះដែលជាទីក្រុងបរានរបស់ឥណ្ឌានៅក្នុងសម័យពុទ្ធកាលវាជាទីក្រុងរបស់នគរមគធៈដែលជាកន្លែងពុទ្ធស្ថានមួយដ៏មានប្រជាប្រិយផងដែរនៅប្រទេសឥណ្ឌានេះតាមរយៈការប្រកាសរបស់page របស់ព័ត៌គេហដ្ឋានរបស់ស្ថានទូតឥណ្ឌាប្រចាំរាជធានីភ្នំពេញគេបានប្រកាសអំពីអាហារូបករណ៍នេះក្នុងរយៈពេលថ្មីៗនេះដែរគឺអាហារូបករណ៍នេះគឺយើងត្រូវដាក់ពាក្យផ្ទាល់ទៅស្ថានទូតតែម្ដងគឺមិនដូចជាអាហារូបករណ៍ដទៃទៀតដែលយើងត្រូវដាក់ពាក្យតាមប្រព័ន្ធអនឡាញទេគឺយើងត្រូវទៅជួបជាមួយនឹងភ្នាក់ងារអ្នកទទួលបន្ទុកខាងអាហារូបករណ៍ហ្នឹងដែលគេបានដាក់ឈ្មោះមកគឺលោកអាដាសកូម៉ាមិស្រាគាត់ជាលេខាធិការទី2ផ្នែកទទួលបន្ទុកផ្នែកអប់រំនិងពាណិជ្ជកម្មនៅស្ថានទូតឥណ្ឌាប្រចាំរាជធានីភ្នំពេញអាហារូបករណ៍នេះគឺមានកំណត់ចំនួនមិនច្រើនទេតាមដែលធ្លាប់ដឹងគឺប្រមាណជា2ទៅ4នាក់តែប៉ុណ្្នឹងឯងហើយកម្មវិធីសិក្សានោះគឺសម្រាប់ថ្នាក់បរិញ្ញាបត្រគាត់ឈ្មោះគឺMaster Degree ហើយមុខវិជ្ជាដែលយើងអាចសិក្សាបាននៅក្នុងសាកលវិទ្យាល័យនីឡន្ទាហ្នឹងគឺមានមហាវិទ្យាល័យធំចំនួន4ទី1គឺមហាវិទ្យាល័យផ្នែកសិក្សាខាងប្រវត្តិសាស្ត្រ Historical Study ហើយមួយទៀតគឺ School of Ecology and Environment គឺសិក្សាផ្នែកខាងប្រព័ន្ធ Ecology និងបរិស្ថានហើយ School ទី2គឺ School of Buddhist Study Philosophy Comparative Religions គឺមហាវិទ្យាល័យសិក្សាខាងពុទ្ធសាសនាខាងទស្សនវិជ្ជានិងសាសនាព្រះធៀបហើយនឹងមហាវិទ្យាល័យចុងក្រោយគេគឺ School of Language Literature and Humanities នេះគឺជាសាលាមហាវិទ្យាល័យផ្នែកខាងអក្សរសាស្ត្រភាសានិងអក្សរសាស្ត្រហើយនឹងមនុស្សសាស្ត្របាទអញ្ចឹងមាន4ហ្នឹងដែលយើងអាចជ្រើសរើសហើយយើងចាំបាច់ត្រូវតែទៅបើកមើលនៅគេហទំព័ររបស់សាលាហ្នឹងដែលដើម្បីបានព័ត៌មានបន្ថែមទៀតអំពីការសិក្សានៅទីនោះហើយនៅក្នុងទីនេះដែរក្នុងរូបភាពដែលយើងកំពុងទស្សនានេះគឺជាសកម្មភាពខ្លះៗនៃនិស្សិតសមណនិស្សិតដែលកំពុងសិក្សានៅសាកលវិទ្យាល័យនីឡន្ទាដែលខ្ញុំភ្ជាប់មកគឺដើម្បីទស្សនាឲ្យមើលដឹងថាសាលាហ្នឹងវាយ៉ាងម៉េចនីឡន្ទាមាននៅឆ្ងាយពីដេលីនៅខ្ទង់ជា7-800គីឡូពីរាជធានីទៅវាឆ្ងាយហើយវាស្ថិតនៅក្នុងតំបន់ជនបទមួយដែរហើយសាកលវិទ្យាល័យនេះគឺកំពុងតែវិវត្តកំពុងតែស្ថិតនៅក្នុងដំណាក់កាលវិវត្តមួយដែលត្រូវការសិស្សអន្តរជាតិទៅសិក្សាបានច្រើនដោយសារគោលបំណងធំនៃសាលានេះគឺគេបង្កើតទៅជាសាលាពិភពលោកមួយដែលជាការរំលឹកឡើងវិញនៅគេហៅថាកិត្យានុភាពនៃសាកលវិទ្យាល័យនីឡន្ទាបុរាណរបស់ពុទ្ធសាសនាក៏ដូចជារបស់ឥណ្ឌាហ្នឹងគឺកាលពីសម័យដើមគឺនីឡន្ទាហ្នឹងគឺជាសាកលវិទ្យាល័យដ៏ល្បីល្បាញមួយសម្រាប់ពុទ្ធសាសនាលើឆាកអន្តរជាតិដែលអ្នកប្រាជ្ញទូទៅផ្នែកពុទ្ធសាសនាហ្នឹងបានមកសិក្សាសូត្ររៀនពីបណ្ដាប្រទេសនានាជាច្រើនមានទីបេមានចិននិងប្រទេសដទៃទៀតក្នុងតំបន់អាស៊ីនេះគឺមកសិក្សាផ្នែកពុទ្ធសាសនាហ្នឹងហើយមានទូនាទីសំខាន់ក្នុងការផ្សព្វផ្សាយពុទ្ធសាសនាទៅកាន់តំបន់អាស៊ីអាគ្នេយ៍និងតំបន់ផ្សេងៗទៀតនៃសកលលោកដែលយើងបានគ្រប់បប្រតិបត្តិរាល់ថ្ងៃហ្នឹងគឺទូនាទីធំពីសកលវិទ្យាល័យនីឡន្ទាហ្នឹងដែរCLMV នេះគឺរួមបញ្ចូលថ្លៃធ្វើដំណើរទៅមកគឺ
ម្លាយយន្តហោះសំបុត្រយន្តហោះការបង់ថ្លៃបង់សាលាថ្លៃបង់ការបង្រៀនហើយនឹងថ្លៃនៃការស្នាក់នៅនិងម្ហូបថ្លៃម្ហូបប្រចាំខែហើយនឹងប្រាក់ខែប្រចាំខែបន្ថែមនោះគឺក្នុងមួយខែគឺត្រឹមតែ75ដុល្លារទេគឺនេះបើតាមការប្រកាសកាលពីឆ្នាំ2018កន្លងទៅតែក្នុងឆ្នាំ2019នេះគឺគេមិនបានបង្ហាញប្រាក់ប្រចាំខែចំនួន75ដុល្លារទេវាដូចតិចបន្តិចប៉ុន្តែដោយសារតែវាជាកន្លែងជនបទសាលានោះការចំណាយវាតិចហើយណាមួយគឺថ្លៃម្ហូបថ្លៃសាក់នៅអីគ្រប់យ៉ាងហ្នឹងគឺត្រូវបានគេគិតបញ្ចូលអស់ហើយដូច្នេះគឺប្រាក់ខែចំនួន70ដុល្លារហ្នឹងគឺ75ដុល្លារហ្នឹងគឺជាប្រាក់បន្ថែមសម្រាប់ទុកប្រើប្រាស់ប្រចាំខែអញ្ចឹងវាគិតទៅវាតិចតួចណាស់ក៏តែអ្នកដែលត្រូវមកសិក្សារៀនសូត្រហ្នឹងគឺប្រហែលជាត្រូវលំបាកហើយនឹងអត់ទ្រាំច្រើនបានអាចរស់នៅបានតាមរយៈប្រាក់ដែលយើងបានទទួលហ្នឹងបើប្រៀបធៀបជាមួយនឹងអាហារូបករណ៍ផ្សេងទៀតដូចជាអាហារូបករណ៍របស់ ICCR របស់ឥណ្ឌាដែរដូចជាអាហារូបករណ៍ Cultural School of System General Kunga Mekong Corporation អីហ្នឹងគឺគេបានប្រាក់ខែច្រើនអាចពី200ទៅ300ដុល្លារក្នុងមួយខែអីនោះក្នុងខុសគ្នាជាមួយអាហារូបករណ៍នេះអញ្ចឹងនេះជាអាហារូបករណ៍តាមពិតទៅប្រហែលជាអាហារូបករណ៍របស់សាលាផ្ទាល់តែម្ដងមិនមែនជាអាហារូបករណ៍របស់រដ្ឋាភិបាលទេឬក៏ជាផ្នែកមួយនៃសាលាអញ្ចឹងវាតិចជាងធម្មតាអញ្ចឹងទេបើសិនជាយើងគិតថាយើងមិនអាចប្រឡងជាប់អាហារូបករណ៍ ICCR ដែលមានអាហារូបករណ៍ផ្សេងទៀតទេយើងអាចអស់ជម្រើសគឺអាចដាក់អាហារូបករណ៍នឹងបានតែបើយើងមានសមត្ថភាពអាចប្រកួតប្រជែងជាមួយនឹងយកអាហារូបករណ៍ផ្សេងទៀតបានអញ្ចឹងយើងអាចដាក់អាហារូបករណ៍ផ្សេងទៅតែបើអត់ទេជាពិសេសប្រសងហ្នឹងបើសិនជាអាចប្រឡងជាប់អាហារូបករណ៍ផ្សេងទៀតទេអាចនឹងមិនដាក់អាហារូបករណ៍ CLMB ហ្នឹងមកហ្នឹងយើងងាយជាប់ហើយប្រហែលជាពុំសូវមានអ្នកដាក់ពាក្យច្រើនទេយើងអាចជាប់ទៅស្វ័យប្រវត្តិក៏មិនដឹងអញ្ចឹងទេតែត្រូវគិតមុនប្រាក់ខែវាតិចហើយត្រូវសិក្សាព័ត៌មានបន្ថែមអាចសាកសួរប្រសងនៅលោកគុំនៅរៀននឹងអាចជួយនៅបានពិបាកឬមិនអីយ៉ាងណាក៏តែយើងសួរព័ត៌មានបន្ថែមនេះមិនជាការបញ្ជាក់បន្ថែមប៉ុណ្ណឹងទេបើមានចំណាប់អារម្មណ៍សូមនិមន្តនឹងអញ្ជើញទៅសាកសួរព័ត៌មានបន្ថែមនៅស្ថានទូតឥណ្ឌាប្រចាំរាជធានីភ្នំពេញសូមអរគុណដែលបានទស្សនាសូមសម្ដែងល្អ